ជានិច្ចកាលអធិភាពគោលនយោបាយចម្បងរបស់រាជរដ្ឋាភិបាលកម្ពុជាគឺរក្សាសន្តិភាពស្ថិរភាពនយោបាយដែលជាបូរីលក្ខណៈដ៏ចាំបាច់ដើម្បីសម្រេចនូវកំណើនសេដ្ឋកិច្ចដែលនឹងអនុញ្ញាតឲ្យកម្ពុជាងើបឡើងវិញចាប់ផ្ដើមអភិវឌ្ឍសាជាថ្មីទៀតបន្ទាប់ពីស្ថានភាពខ្ទេចខ្ទាំគ្រប់វិស័យក្រោមរបបប្រល័យពូជសាសន៍ប៉ុលពតឆ្នាំ1975ដល់ឆ្នាំ1979ទន្ទឹមនឹងការចាប់ផ្ដើមដំណាក់កាលដំបូងនៃការស្ដារសេដ្ឋកិច្ចជាតិការកសាងធនធានមនុស្សនិងការលើកកម្ពស់ភាពថ្លៃថ្នូររបស់ប្រជាជននោះរាជរដ្ឋាភិបាលកម្ពុជាបានផ្ដោតយកចិត្តទុកដាក់ជាសំខាន់ទៅលើសកម្មភាពគាំពារសង្គមនានាបន្ទាប់ពីទទួលបាននូវសុខសន្តិភាពពេញលេញទូទាំងប្រទេសនៅឆ្នាំ1998ប្រទេសកម្ពុជាមានការរីកចម្រើនជាបន្តបន្ទាប់ក្នុងគណៈបោះជំហានលើមាគីនៃការកសាងអភិវឌ្ឍគ្រប់វិស័យគឺប្រជាជនកំពុងរស់នៅទទួលបានផ្លែផ្កានៃសុខសន្តិភាពស្ថិរភាពនយោបាយនិងកំណើនសេដ្ឋកិច្ចឆាប់រហ័សក្នុងអត្រាប្រមាណ 7% ក្នុងមួយឆ្នាំក្នុងរយៈពេលជាង2ទសវត្សរ៍ចុងក្រោយនេះបច្ចុប្បន្នរាជរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងដាក់ឲ្យប្រើប្រាស់និងអនុវត្តនៅក្របខ័ណ្ឌគោលនយោបាយជាតិគាំពារសង្គមឆ្នាំ2016-2025ដែលគោលនយោបាយនេះគឺជាផែនទីមគ្គុទ្ទេសក៍រយៈពេលវែងសម្រាប់កំណែទម្រង់នៃការអភិវឌ្ឍប្រព័ន្ធគាំពារសង្គមនៅកម្ពុជាតាមរយៈការកំណត់ដាក់ចេញនូវផែនការយុទ្ធសាស្ត្រសម្ដៅធានាឲ្យបាននូវសន្តិសុខប្រាក់ចំណូលកាត់បន្ថយភាពងាយរងគ្រោះផ្នែកសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរបស់ប្រជាជនព្រមទាំងលើកកម្ពស់សុខុមាលភាពរបស់ប្រជាជនគ្រប់ទីកន្លែងអ្វីដែលជាការអនុវត្តមុនគេនៅក្នុងក្របខ័ណ្ឌគោលនយោបាយនេះនោះគឺរាជរដ្ឋាភិបាលកម្ពុជាបានចាប់ផ្ដើមមុនគេចំពោះស្ត្រីដែលមានផ្ទៃពោះដែលក្នុងនោះរាជរដ្ឋាភិបាលបានចេញជាសាច់ប្រាក់ដើម្បីឲ្យពួកគេយកទៅប្រើប្រាស់លើការថែទាំសុខភាពមុននិងក្រោយពេលសម្រាលកូនសម្រាប់ស្ត្រីមានផ្ទៃពោះពួកគេត្រូវការខ្លាំងណាស់ចំណុចនេះដូច្នេះខ្ញុំគិតថាយើងអាចនឹងចាប់ច្បិចយកចំណុចនេះអនុវត្តចេញដំណើរមុនដើម្បីឲ្យកម្មវិធីនេះคล้ายទៅជាការអនុវត្តជាក់ស្ដែងតែម្ដងព្រោះពេលដែលយើងវិនិយោគនឹងគាំពារសម្រាប់ស្ត្រីមានផ្ទៃពោះគេនឹងផ្ដល់នៅសារៈសំខាន់សម្រាប់កាត់បន្ថយជាមួយនឹងការអត្រាស្លាប់របស់កុមារបានមួយផ្នែកហើយនឹងមេដាបានមួយផ្នែកផងដែរអញ្ចឹងទេប៉ុន្តែយើងក៏មិនអាចដឹងបានភ្លាមថាតើស្ត្រីនោះគឺគាត់មានផ្ទៃពោះចាប់ពីពេលណាមកប៉ុន្តែនិយាយរួមគឺស្រួលណាស់8 9ខែ10ថ្ងៃគឺចប់បានតែគេទៅ9ខែរួចហើយប្រហែលខែទៀតដែលយើងផ្ដោតអញ្ចឹងចំណុចនេះគឺយើងអាចយកចំណុចនេះជាចំណុចចេញដំណើររបស់យើងដែលងាយនៅក្នុងការធ្វើជាចាប់ពីដើមឆ្នាំ2018មករាជរដ្ឋាភិបាលកម្ពុជាបានបង្កើនកញ្ចប់ថវិកាជាតិជាច្រើនសម្រាប់ជួយគាំពារដល់ស្ត្រីមានផ្ទៃពោះទូទាំងប្រទេសជាពិសេសស្ត្រីកម្មការិនីឲ្យទទួលបាននូវសេវាថែទាំសុខភាពក្នុងវិស័យសុខាភិបាលជាការអនុវត្តនូវគោលនយោបាយនេះរាជរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងយកចិត្តទុកដាក់និងចាប់ផ្ដើមផ្ដល់ថវិកាជាបន្តបន្ទាប់ដល់ស្ត្រីកម្មការិនីដែលមានផ្ទៃពោះនិងកំពុងបម្រើការងារនៅតាមបណ្ដារោងចក្រសហគ្រាសនានាផែនការយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលនេះ
និងធានាឲ្យបាននូវសន្តិសុខប្រាក់ចំណូលការកាត់បន្ថយភាពងាយរងគ្រោះផ្នែកសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរបស់ប្រជាជននិងលើកកម្ពស់សុខុមាលភាពរបស់ប្រជាជនតាំងពីចាប់ដើមនៃដើមឆ្នាំ2018សម្ដេចតេជោលោកបានដាក់ចេញនូវគោលនយោបាយកម្ពុជាសង្គមជាពិសេសសម្រាប់កម្មករនិងកម្មការិនីដែលជាកម្មករកម្មការិនីបាទដែលឡាយយើងបានចាប់ផ្ដើមរាជរដ្ឋាភិបាលបានចាប់ផ្ដើមកម្មវិធីមូលនិធិសមត្ថនេះជូនដល់ប្រជាជនក្រីក្រតាំងពី2006នៅ2018សម្ដេចលោកបានយកចិត្តទុកដាក់ខ្ពស់អពង្រីកនៅការងារដែលតកតងនឹងកម្ពុជាសង្គមនេះជាពិសេសដល់កម្មករកម្មការិនីដែលជាផ្នែកសេដ្ឋកិច្ចមួយសំខាន់សម្រាប់ការអភិវឌ្ឍសុខភាពសុខុមាលភាពគ្រួសារផងសហគមន៍ផងក៏ដូចជាប្រទេសជាតិរបស់យើងដូច្នេះក្រសួងសុខាភិបាលមានភារកិច្ចសំខាន់ណាស់ដើម្បីប្រតិបត្តិនូវគោលនយោបាយនេះធ្វើយ៉ាងណាឲ្យគោលនយោបាយរបស់រាជរដ្ឋាភិបាលនេះអនុវត្តទៅបានប្រកបដោយប្រសិទ្ធភាពក្រសួងសុខាភិបាលក៏បានធ្វើសេចក្តីណែនាំហើយនឹងបានអប់រំបណ្ដុះបណ្ដាលបន្ថែមដល់បុគ្គលិកមន្ត្រីរាជការរបស់យើងឲ្យកាន់តែយល់ហើយឲ្យកាន់តែខិតខំប្រឹងប្រែងបន្ថែមទៀតដើម្បីប្រតិបត្តិនូវគោលនយោបាយនេះគឺការថែទាំសុខភាពកម្មករកម្មការិនីរបស់យើងមកជាពិសេសគឺការយកចិត្តទុកដាក់ខ្ពស់ដល់ស្ត្រីកម្មការិនីដែលមានផ្ទៃពោះក្នុងរយៈពេល1ឆ្នាំកន្លងមកនេះសម្ដេចតេជោនាយរដ្ឋមន្ត្រីបានដាក់ផែនការចុះតាមបណ្ដារោងចក្រសហគ្រាសនានាជាបន្តបន្ទាប់ក្នុងគោលបំណងសំខាន់ដើម្បីស្វែងយល់ពីសុខទុក្ខកម្មករកម្មការិនីដោយផ្ទាល់និងដើម្បីដោះស្រាយបញ្ហាប្រឈមនានាទន្ទឹមនឹងនេះដែរដើម្បីជំរុញគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្មឆ្នាំ2015-2025ឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ដើម្បីពង្រឹងសេដ្ឋកិច្ចជាតិនិងលើកកម្ពស់ជីវភាពប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរឡើងជាមួយនឹងការចោះជួកម្មករកម្មការិនីនេះរាជរដ្ឋាភិបាលកម្ពុជាក៏បានចាប់ផ្ដើមអនុវត្តផងដែរនៅក្របខ័ណ្ឌគោលនយោបាយជាតិគាំពារសង្គមនេះដែលផ្ដោតសំខាន់ទៅលើស្ត្រីកម្មការិនីដែលមានផ្ទៃពោះព្រោះថានេះក៏ជាផ្នែកនៃការទទួលខុសត្រូវរបស់យើងទៅលើបញ្ហាកាត់បន្ថយអត្រាស្លាប់របស់មាតានិងទារកនិងការបង្កើនអាហារូបត្ថម្ភសម្រាប់កម្មករកម្មការិនីក៏ដូចជាមន្ត្រីរាជការរបស់យើងដែលជាស្ត្រីកីឡាការិនីជាស្ត្រីផងដែរនោះហើយជាចំណុចដែលយើងត្រូវបន្តការយកចិត្តដាក់ជំរុញប្រទេសរបស់យើងឲ្យឈានទៅមុខចាប់ពីឆ្នាំ2018មកកម្មករកម្មការិនីដែលបម្រើការងារតាមបណ្ដារោងចក្រសហគ្រាសនានាគឺមិនចាំបាច់បង់របបសន្តិសុខសង្គមទៀតនោះទេគឺរាជរដ្ឋាភិបាលកម្ពុជាបានកំណត់ឲ្យនិយោជកដែលជាម្ចាស់ក្រុមហ៊ុនបង់ចំនួនកម្មករកម្មការិនី 100% ជាមួយគ្នានោះដែរកម្មករកម្មការិនីទាំងអស់គឺទទួលបានការពិនិត្យនិងព្យាបាលជំងឺនៅតាមមន្ទីរពេទ្យរដ្ឋដោយមិនគិតថ្លៃតាមរយៈមូលនិធិសមត្ថធដែលក្នុងនោះក្រសួងសុខាភិបាលនិងក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈគឺជាអ្នកអនុវត្តសកម្មភាពនេះឲ្យមានប្រសិទ្ធភាពហើយយើងតែងតែតាមដានត្រួតពិនិត្យនៅរាល់
ភារកិច្ចកាតព្វកិច្ចទាំងនេះនៅតាមបណ្ដាមន្ទីរពេទ្យថ្នាក់ជាតិមន្ទីរពេទ្យបង្អែកមណ្ឌលសុខភាពបោះសុខភាពហើយជាឱកាសនេះយើងសូមសម្ដែងនៅការកោតសរសើរចំពោះបុគ្គលិកមន្ត្រីស្ការយើងដែលធ្វើការនៅតាមមូលដ្ឋានទាំងនេះដែលបានខិតខំមកបំពេញកាតព្វកិច្ចរបស់ខ្លួនប្រកបដោយស្មារតីទទួលខុសត្រូវហើយក៏យើងបន្តពេលនេះគឺមិនមានបញ្ហាអីដែលគួរឲ្យកត់សម្គាល់ហើយបើមានបញ្ហាយើងតែងតែសហការគ្នាដោះស្រាយពិនិត្យដើម្បីធ្វើយ៉ាងម៉េចធ្វើឲ្យសេវារបស់យើងកាន់តែល្អកាន់តែមានទំនុកទុកចិត្តដល់ប្រជាពលរដ្ឋរបស់យើងលើពីនេះទៅទៀតបងប្អូនស្ត្រីកម្មការិនីនឹងទទួលបាននូវអត្ថប្រយោជន៍មួយចំនួនផ្សេងទៀតពីគោលនយោបាយគាំពារសង្គមនេះចំពោះស្ត្រីកម្មការិនីដែលសម្រាលបានកូនមួយគឺទទួលបានថវិកាចំនួន400,000 រៀលព្រមទាំងការពិនិត្យសុខភាពដោយមិនគិតថ្លៃបើសម្រាលបានកូនភ្លោះចំនួន2គឺទទួលបានថវិកាចំនួន800,000 រៀលហើយបើសម្រាលបានកូនភ្លោះ3នោះគឺទទួលបានថវិកាចំនួន1,200,000 រៀលបូករួមទាំងថវិការបស់សម្ដេចតេជោនិងសម្ដេចកទេប្រមណ្ឌិតចំនួន500,000 រៀលបន្ថែមទៀតនេះខ្ញុំយល់ឃើញថារបបគាំពារសង្គមនេះពិតជាល្អមែនទែនព្រោះអីខ្ញុំបានទៅជាបាជំងឺដោយអត់លុយខ្ញុំទៅជាញឹកញាប់ដែរហើយសំបីតែបណិតតៃពុះក៏ខ្ញុំប្រើបាននឹងដែរហើយពេទ្យក៏គេយកចិត្តទុកដាក់ចំពោះខ្ញុំដែរសូមអរគុណដល់សម្ដេចដែលបានជួយឧបត្ថម្ភដល់នាងខ្ញុំនឹងទាំងថ្ងៃនេះនិងពេលសម្រាលទៅខាងមុខខ្ញុំពិតជាសប្បាយចិត្តខ្លាំងមែនទែនដែលគាត់ជួយឧបត្ថម្ភឲ្យយើងបានដូចថាជីវភាពយើងកាន់តែធូរទៅមុខទៀតខ្ញុំយកឃើញថារាជរដ្ឋាភិបាលយើងសប្តាហ៍ថ្ងៃនេះគាត់យកចិត្តទុកដាក់ចំពោះនឹងកម្មករនិងប្រជាពលរដ្ឋយ៉ាងខ្លាំងមែនទែនអញ្ចឹងខ្ញុំសប្បាយចិត្តណាស់ដែលគាត់ចូលរួមកាត់បន្ថយពីភាពក្រីក្ររបស់ប្រជាជនយើងទាំងអស់គ្នាបានគាត់ដាក់មកអញ្ចឹងពេលដែលខ្ញុំទៅព្យាបាលអស់លុយគឺខ្ញុំសប្បាយចិត្តណាស់ហើយកម្មករយើងគ្រប់គ្នាក៏មិនមែនមានអ្នកមានអីណាស់ណាដែរសិតតែភាកច្រើនអ្នកសតអត់អីអញ្ចឹងណាលោកគ្រូខ្ញុំសូមអរគុណដល់សម្ដេចតេជោដែលគិតគូរពីប្រជាពលរដ្ឋទាំងអស់គ្នាខ្ញុំសប្បាយចិត្តខ្ញុំសូមអរគុណពួកម៉ែបងប្អូនទាំងអស់ដែលបានជួយគាំទ្រគាត់ឲ្យដឹកនាំប្រទេសជាតិតទៅមុខទៀតសូមអរគុណការអនុវត្តប្រព័ន្ធគាំពារសង្គមនេះដំបូងឡើយគឺផ្ដើមចេញពីការដាក់ឲ្យដំណើរការនៅបេឡាជាតិរបបសន្តិសុខសង្គមដែលហៅកាត់ថាបសសសម្រាប់មន្ត្រីរាជការស៊ីវិលបេឡាជាតិអតីតយុទ្ធជនមូលនិធិជនពិការនិងស្ត្រីមានផ្ទៃពោះនេះដែលនេះគឺជាមូលដ្ឋានគ្រឹះសំខាន់សម្រាប់ដាក់ឲ្យដំណើរការកម្មវិធីជាតិគាំពារសង្គមប្រកបដោយប្រសិទ្ធភាពបច្ចុប្បន្នរាជរដ្ឋាភិបាលក៏បានធ្វើការណែនាំឲ្យបណ្ដារោងចក្រនានាឲ្យមានការរៀបចំជា clinic បន្ថែមទៀតនៅតាមបណ្ដារោងចក្ររបស់ខ្លួនដើម្បីឲ្យកម្មករកម្មការិនីយើងទទួលបានសេវាថែទាំសុខភាពកាន់តែងាយស្រួលទីមួយគឺការដែលរោងចក្រសហគ្រាសនេះត្រូវតែបង្កើត clinic ឋានសម្រាប់ខ្លួនបាទដែលរោងចក្រសហគ្រាសនេះមានភារកិច្ចទទួលខុសត្រូវខ្លួនឯងនៅធ្វើឲ្យមានគ្លៀនឋាននេះដែលអាចជួយសង្គ្រោះបឋមជូនដល់កម្មករកម្មការិនីរបស់ខ្លួន
ទី2គឺភារកិច្ចរបស់យើងខ្ញុំរបស់ក្រសួងសុខាភិបាលការពង្រីកសេវាមណ្ឌលសុខភាពឬមួយមន្ទីរពេទ្យមួយឯងដែលនៅជិតរោងចក្រសហគ្រាសដើម្បីឲ្យកម្មកកម្មការនីរបស់យើងនេះទទួលនៅសេវាបានល្អបានជិតបាទហើយយើងក៏បានពង្រីកនៅតាមមូលដ្ឋានទាំងនេះដែរដូចជាមន្ទីរពេទ្យភូចតុងយើងក៏បានពង្រីកបន្ថែមយើងពង្រីកប៉ុស្តិ៍សុខភាពនៅតាមជិតរោងចក្រសហគ្រាសហើយយើងកំពុងសាងសង់មណ្ឌលសុខភាពមួយថ្មីទៀតនៅជិតរោងចក្រនៃតំបន់ 7 Engineers ដែលជាកន្លែងរោងចក្រធំដែរយើងកំពុងសាងសង់ហើយដែលឡាយនៅតាមមន្ទីរពេទ្យរដ្ឋរបស់យើងក៏យើងបានពង្រីកក្រេះដើម្បីទទួលកម្មកកកម្មការនីរបស់យើងឥឡូវនេះយើងឃើញកម្មកកកម្មការនីរបស់យើងមកច្រើនណាស់បាទមកពេទ្យមកពេទ្យជាតិយើងយើងឃើញដែលលោកអ្នកជប៉ុនមានយើងឃើញបាទពេញពេញទាំងអស់ពេលព្រឹករាល់ព្រឹកបាទមិនថាថ្ងៃសៅរ៍ថ្ងៃអាទិត្យទេលោកមកព្រោះថ្ងៃសៅរ៍ថ្ងៃអាទិត្យលោកសម្រាកលោកមកពេទ្យបាទដើម្បីពិនិត្យសុខភាពពេញច្រើនណាបាទហើយបងប្អូនយើងក៏ខិតខំធ្វើយ៉ាងម៉េចដើម្បីផ្ដល់សេវាជូនដល់កម្មកកម្មការនីរបស់យើងឲ្យបានដិតដល់បាទក្រៅពីការលើកយកបញ្ហាស្ត្រីដែលមានផ្ទៃពោះជាអាចនោះប្រមុខរាជរដ្ឋាភិបាលកម្ពុជាក៏ជំរុញឲ្យក្រសួងស្ថាប័នពាក់ព័ន្ធទាំងអស់ពង្រឹងការងារវិស័យការពារសន្តិសុខការចុះបញ្ជីប្រជាពលរដ្ឋដើម្បីទទួលបាននូវអត្ថប្រយោជន៍គាំពារសង្គមការកំណត់គោលនយោបាយពន្ធដារនិងការអប់រំប្រជាពលរដ្ឋឲ្យបានយល់ច្បាស់អំពីអត្ថប្រយោជន៍និងសិទ្ធិក្នុងការទទួលបាននូវការគាំពារសង្គមនេះដូច្នេះតាមរយៈគោលនយោបាយនេះគឺជាការឆ្លុះបញ្ចាំងអំពីវឌ្ឍនភាពនិងសមិទ្ធផលនានាដែលទទួលបានដោយជោគជ័យកន្លងមកដើម្បីជាមូលដ្ឋាននិងកំណត់យុទ្ធសាស្ត្រឆ្លើយតបទៅនឹងបញ្ហាប្រឈមនិងសិទ្ធិក្នុងការទទួលបានការគាំពារសង្គមជាដើមដើម្បីកាត់បន្ថយនិងទប់ស្កាត់ភាពក្រីក្រនិងភាពងាយរងគ្រោះរបស់ប្រជាពលរដ្ឋក្នុងទិសដៅជំរុញកំណើនសេដ្ឋកិច្ចជាតិ។